Hopefully you're not mine. ខ្ញុំបាទ ខ្ញុំសូមអរគុណដល់ភរិយារបស់បងប្អូនឆ្នាំបាទភរិយារបស់បងប្អូនឆ្នាំបានជូនជាឧបត្ថម្ភចំនួន 100 ដុល្លារដែរបាទខ្ញុំបានឧបត្ថម្ភជូនតកង 8:15
dancing with that lady because I thought it was recording. And then I hit record again, and it said no space. I'm not going to do it.